sois tham tham tai chea viya borom kampuchea thom tak nai khmae te tu chea viya borom oppot asakna bo pai nai khmae da hien ao yot chan khlang da pai rata tak nai kampuchea thom da pai rata bop thom nan sasana tu bo rot khmae da ha pria deប្រវត្តិនៃទឹកដីកម្ពុជាក្រមរបស់យើងឥឡូវនេះពីដើមឡើយគឺយើងមិនមែនសម័យតាក់តោហើយក៏មិនមែនសម័យនេះទេតែពេលនេះគឺជាសម័យដែលពួកគេបំបីថាគេបំលែងថាគឺយើងត្រូវតែកម្ពុជាក្រមគឺជាទឹកដីរបស់ខ្ញុំហើយយើងតែខ្ញុំកាលាអាមាភិបសម្ជាថាកម្ពុជាក្រមមានវត្តតាមមានទឹកដីខ្មែរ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 មានទឹកដីអ្វីដែលយន់បំភ្លៃប្រវត្តិសាស្ត្រព្រោះថាខ្មែរក្រមរស់នៅសពថ្ងៃមានវត្តអារាមគ្រប់បែបសម្យ៉ាងហើយមានការគោរពដោយជាចិត្តជាតិដែរតែហេតុអីបានជាយួនគេថាខ្មែរកម្ពុជាក្រមគឺជាចិត្តជាតិប្រតិចហើយខ្មែរកម្ពុជាក្រមគឺជាចិត្តជាតិតែរត់ភៀសខ្លួនពីប្រទេសកម្ពុជាទៅរស់នៅប្រទេសកម្ពុជាក្រមខ្ញុំមួយនិយាយទៅល្អទាំងអស់ហ្នឹងបងតែយើងត្រូវចេះប្រើបទពិសោធន៍តែចម្លើយបច្ចេកចិត្តយើងអំពីការសន្តិភាពហើយអំពីការជាចាំយើងហើយយើងមកតែទៀមទានៅតែស្វែងរកលយទៅបោះលើឆាកអន្តរជាតិជាវិស័យគឺសំខាន់កម្មជាក្រុមទាំងមូលហើយញាតិបងប្អូនកម្មជាក្រុមទាំងមូលគឺសំអាងលើតាគូនមេគេរបស់សហព័ន្ធកម្មជាក្រុមពិភពលោកតែមានទីតាំងមានទីស្នាក់ការនៅសហរដ្ឋអាមេរិកដែលលោកកំពុងតែធ្វើការទៀមទានៅលើឆាកអន្តរជាតិនៅលើឆាកអន្តរជាតិសកលវត្តទី1ដែលចាប់នេះនេះប្រចាំរបស់យើងនេះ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 បាត់នេះឲ្យយកអាជ្ញាទៅចាំចាំហើយដើម្បីនាំយកទៅតាមយ៉ាងនេះមកតែអត់ទេអាចមិនបានទេទៅនេះគឺជាជាវិឲ្យទៅនឹងអាយុយើងបានមកវិញទៅមានអរគុណជាបងយើងរបស់ថាប្រពៃទៅបានជួយទៅជួយទៅឲ្យអាចជួយបាទអារឿងនេះគឺវាជាការជាស្ដែងហើយព្រោះថារដ្ឋាភិបាលខ្មែរសពថ្ងៃនេះគឺវាត្រង់ក្នុងនាមរបស់ប្រជារដ្ឋាភិបាលយួនអញ្ចឹងទេមានពេលណាគ្មានថ្ងៃណាមួយរដ្ឋាភិបាលខ្មែរនឹងបើកទូលាយហើយឲ្យពាណិជ្ជករខ្មែរក្រមពាណិជ្ជករខ្មែរយុវជននៃសពថ្ងៃយួននឹងយកញាក់ទៅដាក់សកម្មជនយួនបានទេខែនឹងហើយបើទោះជារដ្ឋាភិបាលខ្មែរពេលដែលយើងអរគុណរដ្ឋាភិបាលខ្មែរដែរតែរដ្ឋាភិបាលខ្មែរធ្វើអញ្ចឹងដើម្បីបង្ហាញជាតិអន្តរជាតិថាគេកំពុងឃើញជាអាយ៉ងយួនណែហើយបើសិនជាគេមិនទទួលយើងនៅតែទទួលធ្វើហេតុអីបើថាយើងមករឹងនៅតែទទួលធ្វើយើងធ្វើនេះដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនៅប្រទេសខ្មែរប្រទេសខ្មែរលើអរលើអង្គភពលោកដឹងថាខ្មែរក្រមមានការជាចាំហើយខ្មែរនៅទីនេះក៏ប៉ុន្តែមានការសាមគ្គីហើយពជាពលរដ្ឋនៅវិជននិស្សិតបញ្ញវន្តខ្មែរក៏ប៉ុន្តែមានកំពុងតែដឹងកំពុងតែស្ដារជ្រាវរឿងខ្លួនណាស់ក្នុងឆ្នាំអំពីគំនិតរបស់អង្គការអន្តរជាតិដែលបានបង្កើតការប្រកួតប្រជែងថ្ងៃ16ខែ11ឆ្នាំ76ខ្មែរក្រមបានរើបម្រាស់សូមជម្រាបជូនបាសនជាស្ថានទូតបានមកមួយយួរមកទីសំដងឬក៏មានការដាក់ប្រកាសឲ្យខ្លាយជាវិជ្ជមានទេយើងនឹងមានយន្តការមួយទៀតនេះបន្តទៀតតែយន្តការនេះអាចនឹងតែមានព្រោះថាយើងធ្វើដើម្បីធ្វើម៉េចយើងកន្លែងណាដែលយើងគួរចំណោះយើងចំណោះកន្លែងណាយើងគួរចំណោះយើងអាចបានធ្វើដើម្បីឲ្យយួរមានទស្សនៈបន្តបងប្អូនមកពីឆ្នាំទៀត
ở trong cái chương trình của chúng ta ban ហើយចូលទៅក្នុងរឿងបានថាជាសកលភូមិតាមកម្លាំងអង្គការសង្គមស៊ីវិលនៅក្នុងសាលានៅជាមកផ្ទៃទៅទីឡាទីមកដល់ទៅយកទៅទៅមកនៅទីក្រុងសង្គមរបស់ប្រជាជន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 របស់ប្រជា